ញោមក៏សួរថាតើមានវិធីណាដែលអាចឲ្យយើងមើលឃើញខ្មោចបានហើយបងបងយុវវ័យបងប្អូនយុវវ័យប្រកាសជាចង់ដឹងណាស់តើមានវិធីណាដែលអាចឲ្យមើលឃើញពពួកអមនុស្សឬក៏ពពួកខ្មោចនឹងបានតាមការ comment របស់គាត់នឹងគាត់បាន comment ប្រាប់ថាកាលណាដែលយើងចង់ឃើញពពួកអមនុស្សឬក៏ពពួកខ្មោចនឹងយើងយកផេះខ្មោចណាដែលស្លាប់តៃហោងដូចជាគ្រោះថ្នាក់ចរាចរណ៍អីជាដើមហ្នឹងយកមកលាបនឹងតបកភ្នែករួចហើយយើងដើរទៅកន្លែងព្រៃស្មោសានកន្លែងព្រៃកប់ខ្មោចណាយើងនឹងមើលឃើញពពួកអមនុស្សនោះហើយអានេះជាការ comment ប្រាប់គាត់ពីគាត់មកទេអាត្មាមិនមែនថាដឹងមកខ្លួនឯងអីអីណាណីណាគាត់ថាចាស់ចាស់ធ្លាប់ប្រាប់គាត់មកអញ្ចឹងប៉ុន្តែញាតិញោមណាដែលចង់ឃើញចង់ដឹងញាតិញោមធ្វើក៏ធ្វើទៅមិនធ្វើក៏អត់ទៅប៉ុន្តែអាត្មាអត់ហ៊ានធ្វើទេអាត្មាហ៊ានធ្វើទេព្រោះអាត្មាខ្លាចហ្នឹងអាត្មាខ្លាចអូហើយពីសំណាក់យុវវ័យយើងប្រហែលចាប់អារម្មណ៍រឿងខ្មោចហ្នឹងគាត់ថាអអាត្មាហ្នឹងនិយាយរឿងខ្មោចនេះច្រើនច្រើនមកស្រាប់អាត្មាកណាដែលរឿងខ្លះអាត្មាជួបអាត្មាហ៊ាននិយាយតែរឿងនេះរឿងផ្ទាល់អាត្មានិយាយនេះគឺថាទទួលដំណឹងមកពីញោម comment ទេដោយសារទទួលបាន comment ហ្នឹងច្រើនណាស់អ្នកខ្លះថាធ្លាប់ឃើញខ្មោចហ្នឹងលងនៅក្នុងសាលារៀនលងតាមដើមឈើញោមខ្លះថាអាសាឃើញខ្មោចហើយញោមខ្លះទៀតក៏ថាគាត់ជឿពិតមែនថាមានខ្មោចពិតមែនសម្រាប់ខ្មោចនេះគឺអាត្មាមិនហ៊ានថាអះអាងថាមានមិនមានទេប៉ុន្តែអមនុស្សហ្នឹងគឺមានមែនតែម្ដងអមនុស្សហ្នឹងគឺពពួកញាតិរបស់យើងហ្នឹងហ្នឹងហើយនៅច្រើនណាស់នៅលើផែនដីយើងហ្នឹងប៉ុន្តែគេមិនសូវនិមិត្តឲ្យយើងឃើញតោះតែយើងហ្នឹងមានកម្មពៀជាមួយគេបានបានគេនិមិត្តឲ្យយើងឃើញព្រោះអញ្ចឹងមានតែប៉ុណ្្នឹងឯងខុសឆ្គងយ៉ាងណាសូមអធិស្ឋានពីសំណាក់អាត្មាផងសូមនិយាយអំពីរឿងតបោះតង់ញោមញោមយកអ្វីអាចស្ដាប់បានពោគួរតែស្ដាប់ប៉ុណ្ណាព្រោះសម័យនេះសម្បូរអ្នកតបោះតង់ណាស់ពោដំណំរបស់អឺខ្មែរយើងឬក៏ថាដំណំដើរក្នុងព្រៃហ្នឹងមិនអោយយើងយកសត្វមានជីវិតដូចជាសត្វមាន់សត្វទាអីជាដើមយកទៅសម្លាប់ទេដូចជាយុវវ័យមួយក្រុមដែលអាត្មាបានលើកពីមុនមកហ្នឹងគាត់យកមាន់ទៅសម្លាប់អីធ្វើម្ហូបលើអឺភ្នំហ្នឹងហើយជួបរឿងគាត់ថាយប់ឡើងអាមនុស្សមកររឿងមកររឿងហ្នឹងមិនន័យថាវាតលិតឈាមលិតក្លិនឆ្អេះឆ្អាបដែលយើងជះឈាមហ្នឹងទៅលើស្លឹកឈើហ្នឹងណាយប់ឡើងលឺសរុបរហូតដល់អញ្ចឹងទៅងើបមកមើលងើបមើលមានឃើញអីទេចេះតែងើបងើបមកមើលរហូតអញ្ចឹងទៅមានបំណងមួយថាប្រហែលជាអ្នកណាគេចង់មកររឿងយើងអីតាមពិតមិនមែនទេពួកអាមនុស្សគេចាំឃើញយើងណាស់ពួកណាដែលយើងស្លាប់មន់ទាអីជាដើមហ្នឹងវាស្រែកហើយវាស្រែកអញ្ចឹងទៅគេលឺគេដឹងណាព្រោះក្នុងព្រៃទាំងអស់កន្លែងណាដើមឈើធំធំតែងតែមានហើយពួកអមនុស្សពួកអីទេវតាអីជាដើមគេថែសារក្នុងទីនោះព្រោះគេចូលចិត្តនៅកន្លែងស្ងាត់ស្ងាត់ដល់ព្រោះហើយញោមស្រីម្នាក់គាត់បាន comment ប្រាប់អាត្មាគឺបែបនឹងដែរព្រោះគាត់ថាគាត់ធ្លាប់ជួបចឹងមែនព្រោះញាតិញោមចង់ដឹងថាតើហេតុអ្វីបានជាគេថតរឿងខ្មោចនាងនុតហ្នឹងមានអឺយកអាទេសគោអីទៅសំដែងមានខ្មោចមានអីជាអាទេសគោពេលយប់អញ្ចឹងអញ្ជើញស្ដាប់ទាំងអស់គ្នាប៉ុណ្ណានេះជាគំនិតរបស់អាត្មាទេព្រោះជាគំនិតរបស់អាត្មាដោយសារសម័យកាលនោះគឺជាឆ្នាំ2000អីហ្នឹងគឺมันមានឡានម៉ូតូដូចឥឡូវទេហើយញាតិញោមពុទ្ធបរិស័ទប្រជាជនខ្មែរយើងហ្នឹងមិនសូវមានធនធានដូចជាឥឡូវទេព្រោះគ្រប់ផ្ទះទាំងអស់តែងតែមានរទេះគោរទេះគោនេះសោតអារឿងធ្វើដំណើរពេលយប់នេះគឺសឹងតែគ្រប់ផ្ទះហើយព្រោះធ្វើដំណើរពេលយប់ចាស់ចាស់គាត់ដឹងណាស់ញាតិញោមគាត់ដឹងថាជាងយើងទៀតគាត់ដឹងថាគោកាលណាដែលធ្វើដំណើរពេលយប់វាតិចដល់អញ្ចឹងហើយបានគេយកអាទេសគោហ្នឹងថតជារឿងខ្មោចនាងនុតពេលយប់ហ្នឹងមានខ្មោចជិះតាមអាទេសគោអីចឹងណាហើយរឿងនាងនុតហ្នឹងគឺថាល្បីដល់ឥឡូវក៏នៅតែល្បីដែរព្រោះរឿងល្បីដល់ឥឡូវអាត្មាមើលហ្នឹងសឹងតែមិនហ៊ានចុះពីលើផ្ទះផងទៅតែឥឡូវទេបបួសហ្នឹងបានជាមិនសូវខ្លាចហ្នឹងញោមតាមពិតនៅតូចតូចខ្លាចដូចគ្នាអញ្ចឹងអានេះជាការយល់ឃើញរបស់អាត្មាទេណាញាតិញោមបញ្ជាក់ណាជាការយល់ឃើញរបស់កំណត់អាត្មាផ្ទាល់តែម្ដងញាតិញោមប្រហែលជាយល់អញ្ចឹងដែរព្រោះគ្រប់ផ្ទះទាំងអស់តែងតែមានរទេះគោឲ្យបរិបត្តិសង្គមកាលសម័យនោះព្រោះអាត្មាធ្លាប់ជិះអាទេសគោដឹកក្តាប់ដឹកអីធ្លាក់ពីលើក្តាប់ដែរតើញោមព្រោះអញ្ចឹងប៉ុណ្្នឹងឯងអឺរឿងក្រោយហ្នឹងគឺរឿងបារមីស័ក្តិសិទ្ធិនៅវត្តបាកានស្រុកបាកានព្រោះណាចាំស្ដាប់ទាំងអស់គ្នានៅវីដេអូក្រោយព្រោះ